មានស្រុកកណ្ដាលនៅភូមិជាមឯស្រុកឯកភូមិខេត្តបាត់ដំបងលោកប្រគុនបានចំនួន85ដងអ្នក70ចាញ់8ស្មើ2លោកប្រគុនបានចិត្តទីរបស់គេចំនួន25ដងប្រគុនចំការជាមួយកីឡាករពីបុរាលោកប្រគុនជាបន្ទូហើយប្រគុនគ្រូតាមរបៀបព្រមមុខទូព្រមថាគឺលោកខុសស្រីបានបានរីហូវេលាខេត្តបាត់ដំបងនៃសមាគមកីឡាប្រដាល់ក្រសួងការពារជាតិលោកនោះស្វែងនៅនេះគ្នាក៏សូមសាគមបានខ្លាំងខាងដល់កីឡាករបងគូលក្រហមនៃព្រះរាជាចក្រកម្ពុជាលោកយាយកីឡាករបង្គោលទីជាមានអាយុ21ឆ្នាំកម្ពុជា63ទម្ងន់60គីឡូក្រាមដូចគ្នាគេត្រូវទម្ងន់បានចំនួន54ដងឈ្នះ32ចាញ់10ស្មើ2លោកគូប្រកួតដោយបច្ចេកទេសរបស់គេចំនួន15ដងលោកនេះជាកញ្ញាក៏សូមស្វាគមន៍ដល់កីឡាករបង្គោលទីមកពីព្រះរាជាណាចក្រថៃពីថៃណាទីផោបានប្រតិបត្តិវិមេត្រីសមាគមសុខាភិបាលរបស់ខ្ញុំជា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 ឧបត្ថម្ភដោយកម្មវិធីក្រុមគូព្រះសិជ្ជបរិបត្តិទី2ព្រះសិជ្ជបរិបត្តិទី2សំភីសំភីជាជាជាគោលរួមទៅទៅវិមេត្រីរបស់ខ្ញុំទីប្រោតគោលបានចូលចាំបានគោលជាប្រហែលជាមួយនឹងរបស់ខ្ញុំបាទឥឡូវនេះមកសម្រាប់គូចុងក្រោយគណៈកម្មការរបស់ខ្ញុំបាទគ្រប់គ្រងតារាបបគ្រប់9បបសិនទៀតទូទៅបើសំជាកីឡាករឈុតស្រីរបស់ថោដួលគុណគុណឲ្យសម្លាប់ក្នុងទឹកណាក៏ដោយគណៈកម្មការលោកនឹងឧបត្ថម្ភចំនួន100ដុល្លារបាទអរគុណបងប្អូន